kinh hữu mà chủ giáo cũng biết nữa. À, chính thông mà nhóm Phật Hồ Na tổng phần phong mà Phật Song Phun tập bài bóng xôn khoai bổng phong xôn cổ rốt lũ nẹ bóng xôn chơi rí nâng mùi mùi chẳng o, nâng chai chẳng o tam niên dương nhóm ta chia sma chất sma chí ca nạ bác sát phục chiên nâng tì kông ngoài đá dương nhóm xôn an lịch khách cùng lấy tục rô bó lưu bạc thiên xôn bà đang xí đại nhà một chuối rum lấy tục đó bóng xôn chơi rí nhóm xôn an đôi to tầng nỉ lịch khách rum lấy mô rạng tục chung chọc bố lúc rây xôn chơi rí thẹp dịa sọc lúc ôm xôn chiết nâng công mùi chẳng ọc, trái chẳng ọc nâng tí cọng mùi á khai tế bệnh phẩm tế chẳng bà nhóm miên sẽ đầy lòng thốt bói ba tất cố bẩm năng tha lục ông sơ chiết sạc ca mạch chôn gần áp phát xong cổ chiết nâng tí cọng mùi á khai tế bệnh phẩm tế chẳng bà bàn tất tuôn mòn năng thiết ca phí thai đọc khai ca cà đá chẳng mực bì bòn bà bàm đời rô kia thích nông chôn mì nhúc học sập chẳng nàm nhưng xung quanh đây là cả sáu sáu đai những tốt kết trong bóng phát trong cuộc mô rộng nạ và bỏ lô cung sự chiến đại lý chứ cứ chỉ cả bắt vong thông thế để xóa mây nâng ở phố kia tí cổ rộ nâng sáu lãnh nâng cổ xa xọ hai có chỉ cả bắt vong nơi sẽ cả một chốn bỏ ông ác là hai nó là sắp không chiến mặt ác có phát bàn lời nâng viết phim nâng cốt bóng mạch và thay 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 ra bỏ lô cung sự chiến đại bác lẽ bóng là cầm làng cai, cầm làng chất chẳng thắp ca, bà bây chô con trổ nâng chúa ốc thông cả nắp bác xong cuộc chiến nâng phê và lòng bọc mình nông bóng ma ca tiêm tiên đã thật hiện tập tiên thập tay sức thích sẽ lấy thiếp nâng giúp tất thua nông bật dây cam phụ chiến tám niêm thác đất nguồm bóng tiên xe mạc chất xe mạc chí ca đánh ọ nâng cả nắp bác xong cuộc chiến nhóm xôn chúa dùng lại tốt nâng bỏ kênh bóng đi chỉ mỗi trong cuộc xã nâng nhiên sáng ta rồi bảo lúc ông sẽ chết nâng xong buông xuống vào vì nhiên là khan rồi bảo lúc bán tất cả sốc tệ phục không bay kết thêm lời xong lúc xảy trong cuộc xã tổ tuôn là ca rộng ám cho chương trình tình nhộng vừa nâng riêng trình hình phong bình hai tập răng các đá trang phí quân đọc răng và thiên cả nạ pháp xong rồi chết lúc xong ràng xì bác xong ọc quân và bằng con tình lúc và nẹ bóng sơ tử riêng miên sẽ kết thay mà nó không thông tay bảo xong mọc xong mọc con bằng con tình ọ đại bàn chơi mạng đó chuối lấy tục sau sắp rồi bọc cua xa nhóm lúc ông sẽ chết xong mọc con tình ọ ọc con chìa tệ bà đàm mà nâng miên chấm ngư chạc khóc chạc bạc cứ nâng miên chấm ngư hay bà nôm chô nâng nông khai tạc cáo đại miên ca chá lòng cặp mặt trầy chùm liên nhu tê chúng tôi bàn nòm dọc trục ngọp đại miền chấm ngư châu giang anh thập tây đại miền bàn chlon cát bàn tây chấm nén trục bị nứt trầm trầy nụ lai hai bờ chìa bờ rót nóng cứ bàn đại đăng thang chúng tôi chẳng ní bàn mình chun trục châu tật nóng tiệp xa nực nóng khai tật cầu cha sợ tật trục ngọp nâng tiệp xa nư tật đại khai tật cầu mùi chấm nón tiền hai bờ chìa bờ rót bàn tây thái tha cà nòm châu trục ngọp miền trục ngọp miền chấm ngư miền ca bị nứt trầm trầy bị bàn tây chấm nén việt bắc chế thôi ai bà bọ đã sọc phì bờ bờ chìa bờ rót chẳng khăng hai nông độ đáy lục bao liền công bởi thiên cầm công trâu khai tạc cao bàm mẹ bà sát tha ca nòm chô chúc tam chợ đọc biên đòi mệnh bàn chlông cắt chợ ổn trạ chết vì chế ca khô chế bạp mẹn còn bàn tay lục bàn bàn to tha khai nông ca bị nứt tầm ninh chẳng ní lục bồng toàn miên cầm lăng cực rõ nằm bây tục sát bắt tầm mức tam chợ đọc biên nở lòi chà ní chế ca bình chạy rõ bò lục bởi thiên cầm công trâu khai tạc cao hơi tam bà phô bì mà đoàn xa mình bàn chân chú bạn bắt tha cá nòm chục tam túc từ nông chợ bờ đây chợ là xa, cha tam chợ bờ đây chợ là xa, nước cứ chia rương du nằm một hơi, tài cá sna sông đại chỉ cá sna sông rồi bảo nhà thợ khai ở miền ca dục dồi, tớ mình tây bắc sốp bẹt khai nước cùng miền vị thiên cả bằng cạp hơi, nông nước cứ chôm muôn nước cứ bàn bằng lối từ hàng ở nhà thợ khai nước chieng hà sập liền đi nông rồi dạp bê đập khai, cha cứ dạp bê đập khai nước hà sập bờ riêng đôi chân nè chúng muốn nâng cứ mình khai chấm bùa là mình trai bẹp phòn đưa mình trai chấm nín fcc như cứ quạt bàn bây giờ thằng quạt bàn bằng lôi bằng khai hỏi vậy nâng chấm quạt ắt khai tệ cha chấm này lôi chấm nôn chieng hà sập liên tiếp đại ban một bị chấm muối non châu chục lúc bùng khơi anh nhà thô khai nâng dọc tại ạ thì vót ở vây nổ lời cha
ការបងបងថ្លៃនេះគាត់ហ្នឹងគឺអាហ្នឹងមិនបានអភិវឌ្ឍគឺមានតែចូលតែកន្លែងផ្សេងហើយបាទកុំនិយាយបាទកុំនិយាយថាគាត់អត់អភិវឌ្ឍផ្ទះគាត់អភិវឌ្ឍពីផ្ទះតូចដល់ផ្ទះធំណានិយាយចឹងមិនកើតថាវិការជាតិបាត់បង់មួយចំនួនដោយសារតែតាមបណ្ដាច្រកព្រំដែនលោកមិនសូវបានយកចិត្តទុកដាក់រឿងចំណូលពន្ធនៅក្នុងថាវិការជាតិទេចា៎បាទឥឡូវនេះលោកនិយាយថាសុំការយោគយល់រូបភាពមួយឧទាហរណ៍ថាខ្ញុំយកថ្នាំពុលណាជីតាចា៎យកថ្នាំពុលមួយមកបំពុលយើងមិនទាន់ចោលទេតែជ្រូកវាឈឺជ្រូកចា៎បាទឬក៏ខ្ញុំយកមេរោគអ្វីផ្សេងផ្សេងដើម្បីភីដើម្បីបំណងមកចម្លងឲ្យអ្នកហើយអ្នកនិយាយថាយោគយល់ព្រមទេគេថាព្រមទេព្រមទទួលមេរោគនិងជំងឺនឹងពីខ្ញុំទេมันអាចទេបាទมันអាចព្រមអញ្ចឹងរូបភាពនេះនិយាយអំពីជ្រូកងាប់ឬជ្រូកឈឺហើយយកមកឲ្យបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តតាកែវគាត់ទទួលទានខ្ញុំកោតចេះតែគាត់ធ្វើទៅរួចបាទតើប្រជាពលរដ្ឋនឹងជាអ្នកណាមិនជាប្រជារដ្ឋរបស់អស់លោកតែរស់នៅក្នុងខេត្តតាកែវនោះហើយលំហោសាច់ទាំងអស់នេះខ្ញុំជឿថាមិនមែនចូលទៅក្នុងខេត្តតាកែវទេហូរចូលមកដល់រាជធានីភ្នំពេញហូរចូលទៅដល់ខេត្តកំពតខេត្តណាផ្សេងផ្សេងទៀតខេត្តស្វាយរៀងក៏អញ្ចឹងចាចូលតាមច្រកមួយវាអាចចែកចាយពេញតែហ្នឹងបាទនៅតាមច្រកនៅខេត្តស្វាយរៀងច្រកលបៀងតូចតូចនៅខាងថ្នាធ្នុងឬក៏ច្រកតាមនៅឯដូងច្រកដូងនោះប្រជាពលរដ្ឋរាយការណ៍មកក៏ច្រើនដែរពាក់ព័ន្ធទៅនឹងនាំចូលនៅត្រីស្អុយដែលចិញ្ចឹមសារជាតិគីមីនិងសាច់សត្វពោះគោពោះកបីនាំចូលពីប្រទេសវៀតណាមក៏ច្រើនដែរមានតាំងពីប្រភេទឈាមដុំទៀតឈាមបាទហើយដុំឈាមទាំងអស់នោះបងប្អូនក្នុងរាជធានីភ្នំពេញហូបសាកមើលឬនៅតាមបណ្ដាខេត្តខំហើយពិចារណាទាំងអស់នេះតើមានដែរសុខពុតពួកហ្នឹងមិនមែនរឿងស្អាតទេឥឡូវឃើញថាតែឃើញណែគាត់លៀបចេញពីអង្គការយុគមុនហើយនៅសល់លុយគឺជាបាលប្រៃនោះគឺជាដំណើមានរកក្រទេតែឆ្នាំគេក្នុងការរបាលគឺមើលម៉ាក់ក្នុងរឿងនេះអត់មានលិខិតទេពោះបងមើលឈ្មោះវាជាពលរដ្ឋសង្គមកម្មនេះទៅបីស្រីនោះវាខុសយ៉ាងណាគេខុសហើយតែយើងទៅបាយគេវាខុសហើយទៅបីយើងស្គាល់រកតាមមិត្តភក្តិអីក៏ដោយតែយើងកុំទៅគុកគិតឬរឿងតែគេធ្វើខុសលេងមកយើងនេះហើយទៅសុំបណ្ដឹងហើយទៅអស់នេះមិនតែលេងមកយើងបើចឹងវាជុំទៅធន់នៅសង្គមណាអ្នកនេះធ្វើបានណាធ្វើបានរឿងកាលឡើងប៉ូលីសយើងតាមច្បាប់មិនចាប់បាយគេត្រូវទេមិនចាប់បាយគេត្រូវទេកាលមានបញ្ហាអីគឺប៉ូលីសទៅរកទៅទៅក្នុងរឿងនេះតែយ៉ាងនេះគេអត់ដឹងមកពីបញ្ហាពីប្រព័ន្ធទៅគេប្រដៅមកគេប្រដៅរកអោយគេមិនប្រដៅក៏ជាមានវាតែកត្តាវិញដើម្បីកសាងរួមរឿងគឺត្រូវតែយ៉ាងដឹងតែមន្ត្រីយើងណាខ្លះលក្ខមិនមែនតែរៀបរៀងរៀបរៀងគុំរៀបរៀងសុំគុំរៀបរៀងតោះគេធ្វើតាមតាមទៅបើយើងតាមដល់នេះកម្លាំងចូលគាត់នឹងខោចបាក់ទៀតធ្វើទៅបន្តឲ្យដល់ពេលអនុវត្តបាក់យើងមិនអនុវត្តទៅតែឯងទៅនេះបញ្ហាគឺសុំគុំខាងទៅបញ្ហានៅដល់ណាដល់ទៅតាមចាំបាទច្រានករណីនៅកំពង់ឆ្នាំងមិនទាន់ត្រូវបានដោះស្រាយក្រឡេកមកព័ត៌មានដេតលីពីគេហទំព័រអសិសរ័យវិញម្ដងទៀតបានចុះផ្សាយដឹងតាមរយៈអង្គការលីកាដូបង្ហាញពីទូរលេខការឡើងនៃករណីចំនួនដេតលីនៅក្នុងខេត្តកំពង់ឆ្នាំងហើយថាអាជ្ញាធរពាក់ព័ន្ធដោះស្រាយពុំមានប្រសិទ្ធភាពចំណែកអាជ្ញាធរវិញអះអាងថាកំពង់ខិតខំដោះស្រាយចំនួនដេតលីបណ្ដាក្នុងចំនួនខ្លះទៀតបានដោះស្រាយបញ្ចប់រួចហើយអង្គការក្រៅរដ្ឋាភិបាលធ្វើការលើវិស័យដេតលីនិងសិទ្ធិមនុស្សត្រៀមរាយការណ៍អំពីស្ថានភាពចំនួនដេតលីជូនគណៈកម្មការទី1នៃព្រឹទ្ធសភានៅថ្ងៃទី3ខែសីហាឆ្នាំ2015ខាងមុខ
សង្គមស៊ីវិលយល់ថាការបង្ហាញពីទុកកង្វល់និងស្ថានភាពចំនួនដេតលីរបស់ពលរដ្ឋជនគណៈកម្មការនេះអាចជួយជំរុញឲ្យអញ្ញាធិបុលលឿននីតិវិធីដោះស្រាយទំនាស់របស់ពួកគាត់ដែលកើតមានជាយូរមកហើយនោះគេហទំព័រអស៊ីសេរីដដែលនេះបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតតាមរយៈមន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តកំពង់ឆ្នាំងលោកកុងច័ន្ទមូនីថ្លែងនៅថ្ងៃទី14ខែកក្កដាថាករណីចំនួនដេត្រីដែលខាងលោកទទួលបាននៅរយៈពេល6ខែដើមឆ្នាំ2015មានចំនួន9ករណីហើយទួលេខនេះកើនឡើងជាងឆ្នាំទៅបណ្ដឹងពីប្រជាពលរដ្ឋតែ7ករណីប៉ុណ្ណោះលោកថាចំនួនដេត្រីភាគច្រើនកើតឡើងរវាងប្រជាពលរដ្ឋជាមួយនឹងអាជ្ញាធរជំនាញរដ្ឋបាលព្រៃឈើនិងកងយុទ្ធពលខេមរៈភូមិន្ទជាដើមលោកបញ្ជាក់ថាកាលពីព្រឹកថ្ងៃទី14ខែកក្កដាឆ្នាំ2015ក្រុមការងារប្រសិទ្ធិចំនួន2រូបបានចុះជួបលោកនៅទីស្នាក់ការខេត្តកំពង់ឆ្នាំងដើម្បីពិភាក្សាការងារដេត្រីដែលយោងតាមរបាយការណ៍ចំនួនដេត្រីធំៗចំនួន6ដែលអង្គការលីកាដូបានដាក់ចូលគណៈកម្មការទី1នៃប្រសិទ្ធិកាលពីឆ្នាំ2014លោកថាគណៈប្រតិភូរបស់គណៈកម្មការនេះនឹងចុះជួបប្រមូលព័ត៌មានពីសង្គមស៊ីវិលនានាក្នុងខេត្តរួចចុះទៅពិនិត្យមើលទីតាំងដីមានចំនួនផ្ទាល់នៅថ្ងៃទី3ខែសីហាឆ្នាំ2015ខាងមុខតកតន្ទឹមនឹងបញ្ហាដេត្រីនេះដែរកាលពីថ្ងៃទី21ខែមករាឆ្នាំ2015អភិបាលនៃគណៈអភិបាលខេត្តកំពង់ឆ្នាំងលោកឈួរច័ន្ទឌឿនធ្លាប់បញ្ជាក់ជូនគណៈប្រតិភូនៃគណៈកម្មការទី9របស់រដ្ឋសភាថាអញ្ញាធរខេត្តបានយកចិត្តទុកដាក់និងខិតខំដោះស្រាយចំនួនដែលកើតមានក្នុងខេត្តណាស់ប៉ុន្តែប្រសាសន៍របស់អភិបាលខេត្តនេះត្រូវបានប្រជាពលរដ្ឋមានបញ្ហាដេត្រីខ្លះរីករាលដាលថាអញ្ញាធរនិងមន្ត្រីពាក់ព័ន្ធអនុវត្តជាក់ស្ដែងលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិដែលជម្រាបជូនដោយនាងខ្ញុំរស់មារីយ៉ានៅពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាបន្តទៅទៀតនេះសូមតាមដានទស្សនាព័ត៌មានអន្តរជាតិប្រធានាធិបតីភូមាថេនសែនប្រកាសមិនចូលឈ្មោះជាបេក្ខជនប្រធានាធិបតីលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD បានចុះផ្សាយឲ្យដឹងថាលោកថេនសែនប្រកាសមិនចូលជាបេក្ខជនប្រធានាធិបតីនៅក្នុងការបោះឆ្នោតសភាដែលគ្រោងធ្វើឡើងនៅថ្ងៃទី8ខែវិច្ឆិកាគណៈប្រឆាំងធំជាងគេរបស់លោកស្រីអ៊ុងសានស៊ូជីប្រកាសថាលោកស្រីនឹងចូលឈ្មោះជាអ្នកតំណាងរាស្ត្របើទោះជារដ្ឋធម្មនុញ្ញឃាខាំងលោកស្រីមិនឲ្យចូលជាបេក្ខជនប្រធានាធិបតីក៏ដោយលោកប្រធានាធិបតីថេនសែនបានបញ្ជាក់ដូចនេះតាមរយៈការផ្ញើលិខិតទៅប្រាប់លោកយូស្វីម៉ាន់ប្រធានគណៈបកកំពុងកាន់អំណាចនៃគណៈបកសាមគ្គីអភិវឌ្ឍសហព័ន្ធ UNSD គេហទំព័រសម្លេងនៃប្រជាធិបតេយ្យ VOD ដដែលនេះបានបញ្ជាក់ឲ្យដឹងតាមរយៈលិខិតរបស់លោកថេនសែនសរសេរថាលោកនឹងមិនចូលឈ្មោះជាបេក្ខជនប្រធានាធិបតីឬក៏បេក្ខជនអ្នកតំណាងរាស្ត្របញ្ហាសុខភាពអតីតមេបញ្ជាការកងទ័ពរូបនេះត្រូវបានជ្រើសរើសឲ្យធ្វើជាប្រធានាធិបតីនៅក្នុងការបោះឆ្នោតសភាឆ្នាំ2010លោកត្រូវបានចាត់ទុកថាជាអ្នកកែតម្រង់ដ៏លេចធ្លោជាងគេក្នុងចំណោមមេដឹកនាំប្រទេសភូមាបណ្ដាញផ្សាយព័ត៌មាន Channel New Asia រាយការណ៍ថាលោកស្វីម៉ាន់បានប្រាប់លោកស្រីអ៊ុងសានស៊ូជីថាលោកថេនសែនប្រកាសជំហរដូចនេះខណៈដែលលោកបានជួបជាមួយនឹងមេដឹកនាំបកប្រឆាំងនេះកាលពីរសៀលថ្ងៃច័ន្ទទី13ខែកក្កដានេះតែសម្រាប់លោកស្រីអ៊ុងសានស៊ូជីប្រកាសថាគណៈបករបស់លោកស្រីបានត្រៀមខ្លួនរួចហើយដើម្បីប្រកួតប្រជែងនៅក្នុងការបោះឆ្នោតខែវិច្ឆិកាខាងមុខនេះប្រជាជនភូមាដែលមានសិទ្ធិបោះឆ្នោតមានចំនួនជិត30លាននាក់ហើយការបោះឆ្នោតខែវិច្ឆិកាឆ្នាំ2015នេះគឺជាលើកដំបូងនៃការបោះឆ្នោតបែបប្រជាធិបតេយ្យក្រោមការដឹកនាំរបស់រដ្ឋាភិបាលកែទម្រង់លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចន្ទធានីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា